សួស្តីអ្នកទាំងអស់គ្នាជួបខ្ញុំបាទទៀតហើយនៅ Food Table បាទថ្ងៃនេះខ្ញុំសូមណែនាំអ្នកទាំងអស់គ្នានៅក្រែយៈមួយជាប្រភេទឈើបេងឈើបេងសាច់កាយស្អាតមែនតើអ្នកទាំងអស់គ្នាហើយវាជាប្រភេទក្រែដែលយើងធ្វើក្រែយៈក្រែដែលមានកបាច់ដល់ការផ្លែតំពាំងបាយជូរដែលគេពេញនិយមមែនតើហើយតម្លៃលក់នេះគឺលក់តម្លៃក្រោមទីផ្សារមែនតើអ្នកនរគ្នាត្រឹមតែ1500ទេតនីមស្អាតតែម្ដងអ្នកនរគ្នាគឺឃើញដល់នឹងតែម្ដងអ្នកដែលចង់បានក្រែធំធំក្រែជាប្រភេទក្រែធំធំទាំងអស់ហ្នឹងអាចអ្នកតំណមលេខទូរស័ព្ទបាននៅក្រោមវីដេអូនឹងតែម្ដងលក់តម្លៃក្រោមទីផ្សារអ្នកនរគ្នាត្រឹមតែ1500ដុល្លារទេជើងបេងប្រភេទជើងបេងហើយវាមានលាយខ្លះលាយជាមួយកកខ្លះអ្នកនរគ្នាមិនបានសុទ្ធនោះទេប្រងចង្កាដែលឃើញនៅក្នុងរូបភាពនឹងស្រាប់អ្នកនរគ្នាអ្នកដែលចង់មានបំណងចង់បានក្រែទុំ